លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសៅរ៍11រោចខែបុស្សឆ្នាំជូតទោសៈពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី9ខែមករាឆ្នាំ2021ព្រះមហាធម្មាលង្ការោច័ន្ទសុជុនព្រះគ្រូចៅអធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យបាននិមន្តទៅកាន់វត្តស៊ីសវណ្ណរតនារាមហៅវត្តលួងដើម្បីចូលរួមទេសនាក្រេ3ជាមួយនឹងព្រះអង្គគ្រូថេតេបញ្ញោសេងសៀបព្រះគ្រូចៅអធិការវត្តលួងនិងព្រះអង្គគ្រូសវណ្ណបញ្ញោយឿនសវណ្ណាយារីជាព្រះគ្រូចៅអធិការវត្តទួលពង្រោក្រុងប៉ោយប៉ែតក្នុងកម្មវិធីបុណ្យតក្កិណានុពទានបន្ទាប់មកព្រះអង្គគ្រូបាននិមន្តចូលរួមសម្ដែងព្រះធម៌ទេសនាក្នុងកម្មវិធីបុណ្យសពរបស់ឧបាសិកាភួងសាវរីនៅភូមិបន្ទាយនាងឃុំបន្ទាយនាងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យជាមួយនឹងព្រះអង្គគ្រូសច្ចៈរកេតោសិនសុជុំគ្រូសូត្រឆ្វេងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ផងដែរសូមអរព្រគុណនិងសូមអរគុណ